ែឃើញទេអត់ផងមើលស្អាតតែមើលលបងផងកូនកូនឆ្កែនឹងសំណាងណាងាប់មានមេញមេញមករោមមើលទៅទៀតហើយសាក់សពហើយសាក់សពមើលអាមួយណាចាអើយញុំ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 អាចារ្យដាក់ស្លៃអត់ទេសាក់សពហ៎ថាកុំមកបៀតអូយឆាញ់រស់លើកចប់មិនកើតបើកបើកឡាំងមើលអាតាណាចង់មើលមើលហើយណោបងមកខ្លួនមកចឹងតែគេមកវិញគេអស់នឹងហើមបងជូតឆ្កែមកថយឆ្ងាយតិចអោយកុំកាប់កុំកាប់ត្រូវឡោះទេមកកាប់អើយនេះដាក់ដល់ក្អែលោកហើយកាហកាន់លោកមកទឹកអោយលោកក្អែឡោចូលបាត់កំពីវ៉ាដឹកស្រត់កាយតែនេះណាងអត់ងប់ដាក់ខ្លាំងគណៈក្មេងមករោមអាវ៉ានេះហែក្រោយណាអ្នកហែអីតាចាតាចាអានេះខ្ញុំតាចាតាចាគុណអត់ចាកំពីតាតាទៅមេយើងចង់ទៅមកមកចូលទៅលើយាយតាមកទីអញ្ចឹងគិតលេខត្រាប់បាទហើយអូតាតាចាញ់បានអស់ទៅមកមកព្រមមកដែរឆ្កែចលងឯងដែរព្រះកណាតាំងពីសិលបាទជាបាត់បាត់ខ្សែស្មាកុំឲ្យវាឡើងគាត់ទៅទៅអីជាបាត់ណាខ្សែស្មាណាតែឈឺណាស់លោកណាជន់ណោជន់អូអូអត់ទាំងជន់ជន់អឺអាណាជន់ឆ្កែចំណាំមុខទៅខាងមកអត់ឡោះ